នឹងការប្រឡងរបស់និស្សិតពេទ្យដែលមុននេះគឺយើងបានកម្រិតឲ្យការចូលប្រឡងសម្រាប់និស្សិតពេទ្យតែនិទេសថានិទេស A B C តែប៉ុណ្្នឹងទេអា D និង E នេះគឺអត់យកទេនឹងគឺផ្នែកផ្នែកវិទ្យាសាស្ត្រប៉ុន្តែឥឡូវយើងទៅលើបរិបទថ្មីបន្ទាប់ពីកំណែទម្រង់នៃការប្រឡងរបស់ផ្នែករបស់ក្រសួងអប់រំយុវជននិងកីឡាដែលបានប្រឡងការប្រឡងនោះគឺមកចាត់ខ្លាំងណាស់ដូច្នេះចាប់ពីពេលនេះទៅយើងផ្ដល់ឱកាសដែលមានប្រទេស D និង E ចូលប្រឡងសម្រាប់មុខវិជ្ជាពេទ្យទៀតផងប៉ុន្តែខ្ញុំសូមបញ្ជាក់មិនមែនថយក្រោយទៅយកនិស្សិតដែលប្រឡងចប់បាក់ឌុបមុនឆ្នាំ1900 2003ទេគឺចាប់យកអា2004យកមកចូលប្រឡងអាហ្នឹង2014ព្រោះឥឡូវនេះអ្នកចេះបានជាប់អញ្ចឹងគ្រាន់តែចំណាត់ថ្នាក់របស់គ្នាវាអត់បានទៅដល់ជួលកប់ជួនវាបកើតែដល់ថ្ងៃហ្នឹងទៅវាភ្លេចវាចេញទៅអានិទេសឌីអីបាត់ទៅអញ្ចឹងខានតែប្រឡងពេទ្យបាត់អញ្ចឹងបានជាមានការសម្រេចថ្មីមួយដោយសារថ្ងៃនេះអាដាមមកបណ្ដេញមិនមកមិញហ្នឹងហៅអាដាមធៀបគយមកនិយាយហើយក៏បានប្រកាសពោលថាមានសាលារដ្ឋផងនឹងមានសាលាឯកជនដែលប្រឡងជួយតែកន្លងទៅយើងមិនអនុញ្ញាតឲ្យនិទេស D និង E ចូលប្រឡងទេឥឡូវសិស្សដែលបានប្រឡងជាប់នៅក្នុងទាំងពីរលើកនៅឆ្នាំ2014ទាំងលើកទី1លើកទី2ហើយបន្តទៅទៀតប្រឡងនៅឆ្នាំនេះគឺអនុញ្ញាតឲ្យយកឲ្យអ្នកជាប់បាក់ឌុបទាំងអស់ចាប់តាំងពីនីតិ A B C D E ទាំងអស់អញ្ចឹងពីប្រភេទនឹងចូលទៀតអញ្ចឹងក្មួយមួយចំនួនដែលកន្លងទៅមានការថ្នាំងថាមិនក៏អញប្រឡងជាប់បាក់ឌុបដែរតែមិនបានប្រឡងចូលពេទ្យនឹងគេទៅប្រយ័ត្នដោយសារតែពេទ្យមិនប្រយ័ត្ននឹងហើយបានទៅចាប់ប្រាំឆ្លងអេដនៅអីអីនៅក្នុងមកភូមិអស់ធ្ងន់ធ្ងរភូមិរកានេះធ្ងន់ធ្ងរមែនទេប៉ុន្តែឥឡូវនេះដោយសារតែបរិបទថ្មីនៃការកែតម្រង់វិស័យអប់រំវាក៏បានជះឥទ្ធិពលភ្លាមទៅលើការពង្រឹងវិស័យផ្សេងទៀតក្នុងនោះមានវិស័យសុខាភិបាលដែលមុននេះយើងអនុញ្ញាតឲ្យតែ A B C ចូលប្រឡងតែឥឡូវយើងអនុញ្ញាតឲ្យ D និង E ចូលប្រឡងដែរប៉ុន្តែកុំភ្លេចមិនមែនយក2012ឬ2013មកចូលប្រឡងទេយកអ្នកដែលប្រឡងឆ្នាំ2014ប្រឡងទៅចាប់ពីតំណឹងមកអាហ្នឹងយកចូលប្រឡងអញ្ចឹងសូមឲ្យក្មួយអញ្ចឹងបានយើងត្រូវឃើញថាមានអន្តរសកម្មគ្រាន់តែកំណែទម្រង់វិស័យអប់រំនេះវាជះឥទ្ធិពលភ្លាមទៅលើវិស័យដទៃទៀតតែមកអញ្ចឹងបានចំណុចនេះបានយើងប្រើការយកចិត្តទុកដាក់ធ្វើកំណែទម្រង់វិស័យអប់រំវិនិយោគឲ្យវិស័យអប់រំអារឿងនឹងមួយវាទាញទៅកន្លែងដទៃទៀតណាបើមិនបដិបត្តិទុនធានមនុស្សបើមិនពង្រឹងវិស័យអប់រំទៀតទេគឺវានៅតែអញ្ចឹងណាសូម្បីតែក្រុមគ្រូពេទ្យមហាវិទ្យាល័យពេទ្យក៏មិនហ៊ានទទួលវាមិនទៅណាវាមកមកហើយវាមិនចង់ឲ្យខ្ញុំនិយាយមនុស្សកំពុងតែបើឱកាសឲ្យក្មួយសោះហ្នឹងវាមកផ្លាស់អញ្ចឹងសង្គមថាក្មួយប្រឹងប្រឡងបើចង់រៀនពេទ្យប្រឡងឲ្យជាប់ហើយជាប់ហ្នឹងអ្នកចេះបានជាប់សូមឲ្យយកវិធានការនេះបន្តទៀតហើយនៅពេលដែលយើងដាក់តារះនៅអរិញកម្រិតមធ្យមសិក្សាទុតិយភូមិ
វាច្បាស់ណាស់ថាគេទៅប្រឹងពីក្រោមឡើងហើយមិនមែនប្រឹងមួយខែពីរខែមុនពេលប្រឡងទេត្រូវប្រឹងពីក្រោមបើមិនដូច្នោះគ្មានមូលដ្ឋានដើម្បីនឹងទៅជាប់មធ្យមសិក្សាទុតិយភូមិទេណាការចាត់ចែងដោយក្រសួងអប់រំយុវជននិងកីឡាកន្លងទៅមិនមានមួយចំនួនមិនសប្បាយចិត្តក៏ប៉ុន្តែរឿងអ្នកមិនសប្បាយចិត្តគឺជារឿងមួយផ្សេងតែអ្វីដែលយើងត្រូវធ្វើគឺឲ្យប្រទេសរបស់យើងមានគុណភាពពេញលេញគ្រប់គ្រាន់កុំឲ្យបណ្ឌិតស្រុកយើងបរិញ្ញាបត្រស្រុកយើងគ្រាន់តែដូចថាគេមើលពីមកគឺវាដូចថាគ្រាន់តែឈ្មោះបណ្ឌិតអីគេដែរប៉ុន្តែវាអត់បានការណាយើងទៅធ្វើឲ្យច្បាស់លាស់លើកន្លែងហ្នឹងណាធ្វើឲ្យច្បាស់លាស់ណាពីព្រោះដំណើររបស់កម្ពុជាបច្ចុប្បន្នមិនមែនជាដំណើរដោយឯងតាមភាពឯកោមួយទេប៉ុន្តែដំណើរចូលរួមនៅក្នុងក្របខ័ណ្ឌការតភ្ជាប់និងការធ្វើសមារណកម្មជាមួយប្រទេសក្នុងតំបន់អនុតំបន់និងភាពជាសកលផងសូម្បីតែអ្នកគ្រូនាងផល្លាក៏ត្រូវចូលទៅរួមថ្ងៃនោះខ្ញុំមើលតាមអនឡាញរបស់ Fresh News នៅតូក្យូខ្ញុំមើលរហូតដល់ជាប់ណាខ្ញុំមើលរហូតដល់ជាប់ណាគេផ្សាយតលពីឌីបៃមកនោះហើយខ្ញុំនៅតូក្យូខ្ញុំមានលទ្ធភាពឯណាដើម្បីទៅមើលទៀតបើកមើលតាមអនឡាញទៅហើយខ្ញុំវោតពីតូក្យូទេប៉ុន្តែអាវោតនឹងលទ្ធផលវោតគេអត់ប្រកាសផងបានតែគេថាគេត្រៀមមនុស្សជាប់រួចទៅហើយយើងទៅប្រគប់កិច្ចហ្នឹងមូលហេតុងាយយល់ទេគេអញ្ជើញ Clinton មកបាត់ទៅហើយបានតែគេថាគ្រូអាមេរិកវាត្រូវជាប់អាហ្នឹងនិយាយតាមអបាយមើលបើដឹងថាគ្រូអាមេរិកហេតុអីបានជាដោយសារតែអាដែង Global Picture ត្រៃហ្នឹងគឺថាគេដឹងថាគ្រូជាតិអាមេរិកជាប់បាត់ទៅហើយបានគេអញ្ជើញ Clinton មកបើសិនជាទៅដល់នោះបានត្រែកព្រាត់អាហ្នឹងប្រហែលជាគេអត់តាន់ដឹងថាណាជាប់ទេអាហ្នឹងជាពិតណាគឺមានបេក្ខជនជាប់បាត់ទៅហើយយើងគ្រាន់តែទៅប្រគប់កិច្ចតាណាប៉ុន្តែបានអា top 10ហ្នឹងបានហើយប៉ុណ្ណឹងបានហើយស្រុកយើងហ្នឹងកុំថាឡើយបានឡើងដល់មកអរិញត្រឹមអរិញណែគេហៅថាក្នុងចំណោមនោះត្រឹមតែ50ក៏ត្រឹមសុបាយទេគួរចុះសុំគួរចុះត្រឹមតែ50ក៏សុបាយទេហើយម្សិលមិញមានការបោះឆ្នោតមួយឲ្យយើងមិនម្ចាស់ផ្ទះមិនដឹងវល់គេបោះឆ្នោតឲ្យសៀមរាបคล้ายទៅជាក្រុមលេខ1ក្នុងប្រទេសអាស៊ីនិងក្រុមលេខ2សម្រាប់ពិភពលោកខាងថ្ងៃតាក់ទាញទេសចរខំខុនគេខំវាយអេះម៉េះមួយមកអូយហើយគេបញ្ជាក់ទៀតតែប្រទេសណាលេខ1ប្រទេសណាលេខ2ហើយប្រទេសណាលេខ3ណាលេខ4ហាណូយទៅបានលេខ4ក្រុមហាណូយហើយចិត្តទៅវាយយកមកឲ្យយើងចិត្តទៅមើលបងឲ្យលេងអាធនហ្នឹងយ៉ាងមិនចេះបញ្ជូនមកតាមអេះម៉េះអីតាមវាយមើលតាមអីអាប់ចេះបញ្ជូនមកណាខ្ញុំចិត្តទៅមើលឆ្លើយឬមិនឆ្លើយអានោះរឿងរបស់ខ្ញុំទៀតព្រោះតើអត់មានពេលខ្ញុំគ្រាន់តែមើលហើយខ្ញុំចុចយ៉ាងម៉េចណាចុចយ៉ាងម៉េចអាហ្នឹងគឺថាបញ្ជូនឲ្យគ្នាដឹងឆាប់អញ្ចឹងទៅវាល្អម្យ៉ាងណាsao mà nhé sao mà ngày á nên sao mà nhé dân tế xong và che lao vĩnh dương chặtពីនេះទៅហើយសកលវិទ្យាល័យមួយចំនួនដែលមានការវឹកហាត់ខាងពេទ្យហ្នឹងកន្លងទៅយើងក៏បានដាក់បរិបទប៉ុន្តែបើពេលហ្នឹងមិនចំណងម៉ែណាជាប់បាក់ឌុបដល់ជាង 90% ហ៎កន្លងទៅជាប់បាក់ឌុបជាង 90%បើជាប់បាក់ឌុបជាង 90% យើងមិនចាប់ប្រាំមិនចាប់ឆាយហើយ
ឥឡូវជាប់បាក់ឌុបប្រឡងទាំងពីរដងដូចជាបានត្រឹមតែបាទជាង 40% ហើយដល់ពេលមកប្រឡងពេទ្យនេះមិនមែនបានតែគេថាជាប់បាក់ឌុបហើយមកជាប់ប្រឡងពេទ្យជាស្វ័យប្រវត្តិទេគេត្រូវត្រួតពិនិត្យប្រឡងណាហើយប្រឡងជាប់រំជាប់ឥឡូវកន្លែងរៀនមានតែ100ស្រាប់តែដាក់បេក្ខភាព 2000 នាក់ដូច្នេះបើយើងថា E របស់យើងគឺជួនកាល D របស់យើង D និង E គឺជួនកាលមកជាប់ប៉ុន្តែជួនកាលវាធ្លាក់អា B អា A អត់អីអីគឺយកស្វ័យប្រវត្តិហើយដល់មកវិញគាត់ឆ្លាតដែរគាត់ថាសុំនិទេស A ទាំងអស់ឲ្យរៀនទៅពេទ្យឲ្យរៀនទៅពេទ្យអញ្ចឹងមិនមែនបាននិយាយថាកាន់យកមកចូលរៀនតែម្ដងទេមកដល់ទៅឆ្លងកាត់ការប្រឡងរបស់ដើម្បីចូលសាកលវិទ្យាល័យអញ្ចឹងបានយើងហ៊ានលេងកន្លែងហ្នឹងត្រូវហ៊ានលេងដើម្បីឲ្យក្មួយនិស្សិតសិស្សរបស់យើងដែលប្រឡងមធ្យមសិក្សាទុតិយភូមិជាប់ហើយនោះមានឱកាសដើម្បីរៀនខាងផ្នែកវិទ្យាសាស្ត្រទី3អនុវត្តឲ្យសកម្មលើគោលនយោបាយអភិវឌ្ឍស្ថាប័ននិងអភិវឌ្ឍសមត្ថភាពរបស់មន្ត្រីអប់រំសម្រាប់ធ្វើវិមជ្ឈការដោយក្នុងនោះត្រូវ 1. បង្កើនប្រសិទ្ធភាពវិរញ្ញប្រទានសហប្រតិបត្តិការនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិសម្ដៅទៅលើប្រសិទ្ធភាពនៃកម្មវិធីកែតម្រង់ស៊ីជម្រៅនៃវិស័យអប់រំ 2. ពង្រឹងប្រព័ន្ធការងារផែនការស្ថិរភាពអប់រំនិងការកសាងផែនការសកម្មភាពនៅថ្នាក់ក្រោមជាតិឲ្យកាន់តែសុក្រឹតភាពនិងកាន់តែមានភាពច្បាស់លាស់អំពីសូចនាករនីមួយៗ 3. ពង្រាយគ្រូឲ្យបានដល់មូលដ្ឋានគឺជាការងារអាទិភាពដែលត្រូវធ្វើដើម្បីធានាសេវាអប់រំឲ្យកាន់តែគ្របដណ្ដប់បានដល់មូលដ្ឋានដាច់ស្រយាលជាពិសេសតំបន់ដែលខ្វះគ្រូ 4. បន្តអភិវឌ្ឍសមត្ថភាពរបស់នាយកសាលាមន្ត្រីគ្រប់គ្រងនៅថ្នាក់មន្ទីរនិងការិយាល័យអប់រំស្រុកដោយការពង្រឹងក្រុមបំពន់និងពិនិត្យតាមមូលដ្ឋានតាមដានថ្នាក់ស្រុកក្នុងការត្រួតពិនិត្យតាមដាននិងគាំទ្រសាលារៀននៅគ្រប់កម្រិត ទី 4 អនុវត្តឲ្យសកម្មលើការងារយុវជនដោយក្នុងនោះត្រូវ 1. បង្កើនការយកចិត្តទុកដាក់ចំពោះយុវជនដោយបំផុសនិងជំរុញលក្ខណៈសម្បត្តិជាវិជ្ជមាននិងផ្ដល់ឱកាសឲ្យពួកគេអភិវឌ្ឍសក្តានុពលក្នុងការសិក្សាអប់រំការងារសុខភាពការធ្វើសេចក្តីសម្រេចចិត្តនិងការចូលរួមចំណែកក្នុងការអភិវឌ្ឍគ្រួសារសហគមន៍និងប្រទេសជាតិប្រកបដោយការទទួលខុសត្រូវនិងសេចក្តីថ្លៃថ្នូរព្រមទាំងជឿជាក់លើសមត្ថភាពរបស់ខ្លួន 2. រៀបចំយន្តការសមស្របនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិដើម្បីសម្របសម្រួលត្រួតពិនិត្យតាមដាននិងវាយតម្លៃលើការអនុវត្តគោលនយោបាយជាតិស្តីពីការអភិវឌ្ឍយុវជនកម្ពុជាដែលបានដាក់ចេញកន្លងមកនិងរៀបចំបណ្ដាញយុវជនស្ម័គ្រចិត្តទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិសម្ដៅប្រមូលផ្ដុំកម្លាំងយុវជនចុះជួយដល់មូលដ្ឋានសហគមន៍នានានៅក្នុងចលនាកូនល្អសិស្សល្អមិត្តល្អពលរដ្ឋល្អនិងកិច្ចសហការជំរុញចលនាយុវជននិងក្នុងសង្គមដូចជាចលនាយុវជនក្នុងបុព្វហេតុមាតុភូមិចលនាយុវជនកាកបាទក្រហមចលនាកាយរិទ្ធក្នុងសង្គមនានាជាដើម 3. បន្តពង្រឹងជំនាញបច្ចេកទេសនិងជំនាញទន់សម្រាប់យុវជនដូចជាការងារជាក្រុមការគោរពវិន័យនិងក្រមសីលធម៌វិជ្ជាជីវៈក្នុងកន្លែងការងារ
សម្ដៅឆ្លើយតបបានទៅនឹងសេចក្តីត្រូវការនៃទីផ្សារពលកម្មឱកាសការងារនិងប្រើប្រាស់ឲ្យអស់សក្តានុពលនៃផលលាភប្រជាសាស្ត្ររបស់កម្ពុជាទី5អនុវត្តឲ្យសកម្មលើការងារកីឡាបើក្នុងនោះត្រូវ1អភិវឌ្ឍសមាគមកីឡាមហាជននិងសមាគមកីឡាសិស្សនិស្សិតដើម្បីបំផុសចលនានិងយកចិត្តទុកដាក់និងគាំទ្រសកម្មភាពកីឡា2អភិវឌ្ឍកម្មវិធីអប់រំសម្រាប់អប់រំកាយនិងកីឡាធ្វើឲ្យមានលក្ខណៈជាតិនិងអន្តរជាតិហើយត្រូវយកចិត្តទុកដាក់បំផុសឡើងនៃចំណាប់អារម្មណ៍លើកីឡាប្រពៃណីរបស់ជាតិឲ្យមើលឃើញពីភាពពិសេសនិងអត្ថប្រយោជន៍នៃកីឡានេះ3ពង្រឹងនិងពង្រីកសកម្មភាពអប់រំកាយនិងកីឡានៅតាមសាលារៀនដោយខិតខំកែលម្អជួសជុលកសាងហេដ្ឋារចនាសម្ព័ន្ធកីឡានៅគ្រប់ភូមិសិក្សាសម្រាប់ការវឹកហាត់និងបម្រើឲ្យការប្រកួតឲ្យបានសមស្របនិងយកចិត្តទុកដាក់រៀបចំអប់រំកាយនិងកីឡាឲ្យបានទូលំទូលាយដែលអាចឆ្លើយតបទៅនឹងការអភិវឌ្ឍផ្នែកឧស្សាហកម្មកីឡាក្នុងកម្រិតតំបន់និងពិភពលោក4ខិតខំជំរុញគោលនយោបាយជាតិស្តីពីការអភិវឌ្ឍការអប់រំកាយនិងកីឡាដើម្បីពង្រឹងវិស័យនេះឲ្យកាន់តែមានវិសាលភាពនិងនិរន្តរភាពពិសេសសម្រាប់ត្រៀមខ្លួនចូលរួមប្រកួតកីឡាស៊ីហ្គេមនៅឆ្នាំ2023និងដើម្បីឆ្លើយតបទៅនឹងការធ្វើសមាហរណកម្មក្នុងតំបន់អាស៊ាននិងពិភពលោកសៅសុខាថ្ងៃហ្នឹងដូចទៅតបអាយុក្រោម23ឆ្នាំនៅណានៅលេងទៅថៃសម្ដេចថ្ងៃសៅរ៍ថ្ងៃស្អែកសម្ដេចស្អែកតែមកតបកន្លងទៅឈ្នះសិង្ហបុរីគ្រប់រាយការណ៍ជូនសម្ដេចការប្រកួតដើម្បីនឹងគ្រប់ក្រុមដែលខ្សោយក្នុងអាស៊ីសម្រាប់ការចាប់ពូជគឺយើងឡើងហើយគឺយើងឡើងហើយការលេងសិង្ហបុរីថ្ងៃមុននេះគឺយើងលេងមិត្តភាពយើងឈ្នះអាយុក្រោម23ឆ្នាំសិង្ហបុរី3ទល់នឹង1ហើយប្រកួត22គឺ2ស្មើព្រឹកមិញម្សិលមិញនេះចេញដំណើរពីភ្នំពេញទៅកាន់ទីក្រុងបាងកកហើយនៅប្រកួតនៅថ្ងៃសៅរ៍ខាងមុខនេះប្រកួតពានរង្វាន់ទ្វីបអាស៊ីប៉ះជាមួយនឹងថៃប៉ះជាមួយកូរ៉េខាងជើងនិងប៉ះជាមួយហ្វីលីពីនបាទប្រកួតមិត្តភាពឈ្នះសិង្ហបុរីដល់ប្រកួតយកមែនតើស្មើគ្នាមិត្តភាពទាំងពីរសម្ដេចអាយុក្រោម23ឆ្នាំយើងឈ្នះដល់សិង្ហបុរីអាយុ22ឆ្នាំយើងស្មើបាទហើយមាន22ឆ្នាំនិង23ឆ្នាំបាទស្មើរួមយកតលគេធានសហព័ន្ធកីឡាមិនទៅយើងតទៀតទេហើយបងឯងសម្បត្តិធ្វើអរិយាមកក៏រត់ព្រមទៅណាគាត់ចត់ជួលម្នាក់ឯងអាមិនអរិយាអីគាត់អវងសងអត់ព្រមឡើងបងអាប៊ីខត់ទៅមកផាតែម្ដងព្រោះឲ្យគាត់តបជួលព្រមគាត់ម្នាក់ឯងគេឡើងធម្មតាគេគាត់អត់ព្រមឡើងវាមកទេដល់ពេលគេវិញបាយឲ្យគាត់អត់មានដាច់ប្រាបាត់តបជួលទៅកាលតបនៅស្តាតយើងនេះ2011ណាតបជាមួយនឹងក្រុមអាកអមរបស់ថៃមកតបនៅពេញយើងមកប៉ុនខ្ញុំមើលទៅអត់ស្រួលទេអាប៊ីតនឹងស៊ីសណូអត់ព្រមផាកបងឲ្យកម្រិតបងអញ្ចឹងហើយដាក់ពីណាដាក់កិនគោលវត្តទៅធ្វើទៅចាប់ហ្គោទៅចាំទីអានោះដូចហ៊ីងអញ្ចឹងគេថាអត់ទេដូរភ្លាមដូរនៅចាំទីហើយយកទៅទុបតានឹងគៀបតានឹងមកជាប់ទី6បង្កើនប្រសិទ្ធភាពនៃការប្រើប្រាស់ហិរញ្ញប្បទានសហព័ន្ធបាតការដោយក្នុងនោះ1ផ្សារភ្ជាប់
នឹងការអប់រំវប្បធម៌ទំនៀមទម្លាប់ប្រពៃណីវប្បធម៌សន្តិភាពការគោរពសិទ្ធិនិងសេចក្តីថ្លៃថ្នូររបស់មនុស្សការគោរពគោលការណ៍សេរីភាពប្រជាធិបតេយ្យនិងយុត្តិធម៌ 2. ការផ្សារភ្ជាប់ការប្រយុទ្ធប្រឆាំងអំពើហិង្សាទប់ស្កាត់ការរីករាលដាលនៃមេរោគអេដស៍ជំងឺអេដស៍លើកបំបាត់ការប្រើប្រាស់គ្រឿងញៀនការជួញដូរស្ត្រីកុមារនិងលុបបំបាត់រាល់ទម្រង់នៃការរើសអើងគ្រប់ប្រភេទក្នុងសង្គម 3. បន្តពង្រឹងការអនុវត្តគោលការណ៍ប្រសិទ្ធភាពហិរញ្ញប្បទានសហប្រតិបត្តិការឲ្យប្រកបដោយគណនេយ្យភាពតម្លាភាពនិងការប្រើប្រាស់ហិរញ្ញប្បទានសហប្រតិបត្តិការប្រកបដោយប្រសិទ្ធភាពខ្ពស់តាមរយៈការពង្រឹងការអនុវត្តអភិក្រមគ្រប់គ្រងទូទាំងកម្មវិធីអាយដាមលោកជំទាវអស់លោកស្រីខ្ញុំសង្ឃឹមថាអង្គសន្និបាតនឹងយកនៅអនុសាសន៍ដែលបានលើកឡើងខាងលើនេះទៅពិចារណាបន្ថែមទៀតនិងរៀបចំជាធាតុចូលសម្រាប់អនុវត្តតាមទិសដៅឆ្នាំសិក្សា 2014-2015 នេះនិងឆ្នាំបន្តទៀតឲ្យកាន់តែល្អប្រសើរពីព្រោះការអប់រំត្រូវធ្វើជាប្រចាំនិងត្រូវធ្វើបន្តពីចំនួនមួយទៅចំនួនមួយទៀតដោយមិនឈប់ឈរឆ្លៀតក្នុងឱកាសនេះខ្ញុំក៏សូមធ្វើការកត់សម្គាល់ជាថ្មីកត់សម្គាល់ថាកម្ពុជាថ្មីនេះទន្ទឹមនឹងការវាយតម្លៃពងពីកំណើនសេដ្ឋកិច្ចនោះកម្ពុជាក៏បានធ្វើឲ្យពិភពលោកកោតខ្ជាប់ខ្ញាយអំពីទេពកោសល្យនិងបញ្ញាញាណរបស់ពលរដ្ឋកម្ពុជាដែលក្នុងនោះបន្ទាប់ពីកញ្ញាសនសៀមីដែលដណ្ដើមបានមេដាយមាសជូនប្រទេសជាតិក្នុងការប្រកួតកីឡាស៊ីហ្គេមនិងមានវរៈនារីទី2ម្នាក់ទៀតរបស់កម្ពុជាគឺអ្នកគ្រូនាងប៉ូឡាទោះបីជាអ្នកគ្រូមិនបានចំណាត់ថ្នាក់លេខ1នៃកម្មវិធីប្រកួតប្រជែងយកពានរង្វាន់គ្រូបង្រៀនឆ្នាំក្នុងពិភពលោកឆ្នាំ2015ក្តីតែអ្នកគ្រូបាននាំមកនៅមោទនភាពជូនជាតិនិងប្រជាពលរដ្ឋខ្មែរទាំងមូលចំពោះមុខនេះទន្ទឹមនឹងការផ្ដល់ជូនអ្នកគ្រូនាងប៉ូឡានៅទឹកប្រាក់លើកទឹកចិត្ត100លានរៀលខ្ញុំក៏សូមផ្ដល់នៅអិសរាជយុទ្ធថ្នាក់មហាសារីវត្តនៃព្រះរាជាណាចក្រកម្ពុជាជូនអ្នកគ្រូនាងប៉ូឡាបន្ថែមទៀតនៅថ្ងៃនេះផងដែរគណៈដែលអ្នកគ្រូនាងប៉ូឡាជាអ្នកដំបូងគេដែលបានលះបង់ពេលវេលាកម្លាំងកាយចិត្តបង្រៀនកុមារកោថ្លង់ដែលរួមចំណែកធ្វើឲ្យកុមារពិការភ្នែកកោថ្លង់បានអានអាចទំនាក់ទំនងនិងស្វែងយល់ពីទិដ្ឋភាពនានានៅក្នុងយុគសម័យកាន់តែទូលំទូលាយហើយលោកអាម៉ាន់សុនអវាសាទរផងដែរអ្នកទាំង3នាក់ណាអញ្ជើញលើកឡើងទាំង3ថ្ងៃនឹងទទួលមេដាយក្រុមគ្រួសារថ្មីហើយនឹងហើយដែលជាថាក្រុមគ្រូអ្នកដែលរកជំនួយផ្ដល់ឲ្យអាមិនសំមិនបាច់ចាំស្រាប់បកប្រែទេព្រោះគាត់ចេះខ្មែរយ៉ាងច្បាស់ថ្ងៃ5នេះខែ5មេសាយើងជួបគ្នាព្រោះជាទម្លាប់ក្នុងមួយឆ្នាំខ្ញុំត្រូវទៅកន្លែងនោះ2ដងហើយយើងបានធ្វើការជាមួយគ្នាតាំងពីឆ្នាំ1995មកដល់ពេលនេះគឺវា20ឆ្នាំទៀតណាហើយខ្ញុំមួយឆ្នាំខ្ញុំត្រូវទៅ2ដងដើម្បីជួបជុំកុមារគួរថ្លង់និងពិការភ្នែកហើយរៀបចំម្ហូបអាហារឲ្យពួកគេនិងផ្ដល់អ្វីឲ្យពួកគេឥឡូវយើងអាចធ្វើមុនគេឆ្នាំខ្មែរនេះបានហើយអញ្ចឹងនៅថ្ងៃអាទិត្យពួកខ្ញុំអត់មានថ្ងៃណាផ្សេងទៀតក្រៅកុំឲ្យយើងថ្ងៃ4បើថ្ងៃ4ទៅជាប់ឆេងមេងខ្មែរឯងទៅចេះឆេងមេងគេដែរតែអញ្ចឹងយកថ្ងៃ5យើងទៅអបអសាទរផងអបានសងអើយ
ជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់ជាយចំពោះថ្នាក់ដឹកនាំមន្ត្រីអប់រំគ្រូបង្រៀនថ្នាក់សាស្ត្រាចារ្យគ្រូបង្រៀននិងបុគ្គលិកសិក្សាទាំងអស់នៅទូទាំងប្រទេសអាជ្ញាធរតែនដីទាំងសហគមន៍ជាតិនិងអន្តរជាតិនិងសប្បុរសជនទាំងអស់ដែលបានខិតខំបំពេញការងារដោយបានសហការនិងគាំទ្រក្នុងការកសាងនិងអភិវឌ្ឍវិស័យអប់រំនៅកម្ពុជាប្រកបដោយជោគជ័យក្នុងឆ្នាំសិក្សាកន្លងមកនិងសូមបន្តការឧបត្ថម្ភគាំទ្រនិងកិច្ចសហការជាមួយគ្នាតទៅទៀតដើម្បីប្រែក្លាយទិសដៅឆ្នាំសិក្សាថ្មីទៅជាផែនការសកម្មភាពនិងកម្មវិធីអភិវឌ្ឍអនុវត្តជាក់ស្ដែងប្រកបដោយលទ្ធផលល្អប្រសើរតាមការរំពឹងទុកអំបញ្ញមិញខ្ញុំភ្លេចបង្ហាញដើម្បីឲ្យយើងចាប់ផ្ដើមពីឆ្នាំនេះទៅក្នុងមួយឆ្នាំត្រូវរើសនាយកសាលា3ដើម្បីទទួលពានរង្វាន់ជានាយកសាលាគេហៅថានាយកសាលាដែលល្អគឺមាន3និងគ្រូបង្រៀន5អញ្ចឹងសូមបង្ហាញខ្លួនលោកពុនគឹមឆេងបាទលោកប៉ាល់សវណ្ណលោកអានលឹមខេងសម្រាប់នេះគឺទាំង3នាក់គឺជានាយកសាលាដែលគេថារើសចម្រាញ់រើសដែលទទួលជ័យលាភីនៅថ្ងៃនេះឥឡូវចូលដល់គ្រូបង្រៀន5រូបទី1កញ្ញាតូចបណ្ដូលទី2លោកស្រីងោសុធីទី3លោកហៃប៉ាសិនប៉ាហិនទី4លោករស់រាវុធទី5លោកជេងសុខានិងសត្វមានពៀនហើយមានថវិកាទៅអមជាមួយសូមអញ្ជើញចុះសូមអបអរសាទរឲ្យឆ្នាំក្រោយនឹងមានគ្រូលេខចេញមកយើងត្រូវមានចលនាប្រឡងបណ្ណាំមួយក្នុងវិស័យការប្រដាល់ទួនទាមមនុស្សធ្វើឲ្យខ្លាំងធ្វើឲ្យមាំធ្វើឲ្យប្រទេសរបស់យើងអភិវឌ្ឍចំណេះដឹងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមដោយយកចំណេះដឹងធ្វើជាមូលដ្ឋាននៅទីបញ្ចប់ជាមួយនឹងការប្រកាសបិទសន្និបាតបូកសរុបការងារអប់រំយុវជននិងកីឡាឆ្នាំ2013-2014និងលើកទិសដៅឆ្នាំសិក្សា2014-2015នៅពេលនេះខ្ញុំសូមជូនពរឲ្យឧត្តមលោកជំទាវលោកស្រីភៀវជាតិអន្តរជាតិបុគ្គមន្ត្រីបុគ្គលិកសិក្សាលោកគ្រូអ្នកគ្រូសាស្ត្រាចារ្យនិងអង្គសន្និបាតទាំងមូលសូមប្រកបដោយពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈពលៈកុំបីគ្រាគេឡើយសូមអរគុណក្នុងឱកាសដ៏មានតម្លៃនេះដែរសម្ដេចអគ្គមហាសេនាបតីព្រះហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានផ្ដល់កិត្តិយសដល់ឧត្តមឧត្តមបំពាក់គ្រឿងឥស្សរិយយសព្រះរាជាណាចក្រកម្ពុជាថ្នាក់មហាសារីវត្តជូនអ្នកគ្រូនាមផល្លាអមដោយថវិកាចំនួន100 លានរៀលព្រមទាំងបានបំពាក់មេដាយដល់ថ្នាក់ដឹកនាំអង្គការគ្រួសារថ្មីនិងបានប្រគល់ពានរង្វាន់នាយកសាលាល្អសម្ដេចបញ្ជូលហ៊ុនសែនដល់នាយកសាលាចំនួន3រូបនិងគ្រូបង្រៀនឆ្នើមចំនួន5រូបផងដែរព្រះរាជាណាចក្រកម្ពុជាត្រូវបានប្រសិទ្ធនាមថាជាព្រះរាជាណាចក្រអច្ឆរិយៈដែលមានប្រវត្តិសាស្ត្រប្រពៃណីវប្បធម៌ដ៏យូរលង់និងសម្បូរបែបសូមអញ្ជើញចូល
ចូលរួមព្រឹត្តិការណ៍អង្គរសង្គ្រាមក្នុងពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិស្វែងយល់និងថែរក្សាមរតកសម្បត្តិវប្បធម៌ខ្មែរនៃរមណីយដ្ឋានឧទ្យានអង្គរនៃព្រះរាជាណាចក្រកម្ពុជាចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16ខែមេសាឆ្នាំ2015